ិញមកណាអូបងអត់ទុំគ្រប់យ៉ាងចាំមិនអាយយូរហើយមិនអាយដឹងអត់អូនមកជួបបងពេលនេះគាត់តែចង់ប្រាប់បងថាអូនចិត្តចេញតែឆ្ងាយហើយចុះបងអូនអាយគិតយ៉ាងម៉េចអើកូនសុំទោសមិនវិលមកវិញទេបងតាបងនៅរកចាំអូនព្រោះបងស្រឡាញ់អូនកុំបាត់បង់
ងអស់បងរូបបងស្នេហ៍ស្នងបងសុំចិត្តមេត្តា